Fort Everest Series ថ្មី2019នឹងមកដល់ក្នុងពេលឆាប់ៗនេះហើយ Fort Everest Series ថ្មីនេះបានរចនារូបរាងនិងបំពាក់ដោយបច្ចេកវិទ្យាទំនើបចុងក្រោយដូចជាចង្កៀងកុជ HID និងភ្លើង LED បំភ្លឺពេលថ្ងៃអាចបាត់បាក់ហ្វាកូតដោយស្វ័យប្រវត្តិបំពាក់ដោយម៉ាស៊ីនដែលមានកម្លាំងខ្លាំងនិងស៊ីប្រេងតិចព្រមទាំងកាមេរ៉ាសុវត្ថិភាពផ្នែកខាងក្រោយនិង Sensor ជំនួយនៅពេលចូលចតរួមជាមួយនឹងប្រព័ន្ធ MyKey សម្រាប់កំណត់ល្បឿនបើកបរនិងបញ្ជាបិទកញ្ចក់មានបំពាក់ពងសមត្ថភាពជុំវិញរថយន្តអាចបើកគ្រប់ក្រោយតែគ្រាន់តែគ្រវីជើងជាពិសេសចង្កូតធូងាយស្រួលបើកបរនិងឆ្លាតវៃជាមួយនឹងបច្ចេកវិទ្យា Sing 3ដែលអាចបញ្ជាដោយសំឡេង Ford Everest 2019បច្ចេកវិទ្យាឆ្លាតលើពីការរំពឹងទុកសូមរញាប់កក់ឥឡូវនេះក្នុងតម្លៃពិសេសត្រឹមតែ 68,000 ដុល្លារតែប៉ុណ្ណោះសូមទំនាក់ទំនងលេខទូរស័ព្ទភ្នំពេញ012 33975សៀមរាប063 766